Let's go ទាំងអស់គ្នាកូនកូនក៏ដូចជាបងហ្វេនហ្វេនទាំងអស់គ្នាអត់ឃើញមាមីឡាយមករយៈហ្នឹងកុំដឹកមាមីណាមាមីសុំបាត់មុខមករយៈសិនតែដឹងថាទៅណាមកណាទេគ្រាន់តែឃើញកន្លែង Dior គឺថាអឺតឆ្លោះមួយសិនថាស្អាតនៅស័ក្តិសមនឹង brand Dior អត់ចឹងណាហើយក៏ដល់ទៅមុខទៀតដូចថាអីគឺថារឿងញាប់ដៃញាប់ជើងតិចខ្លាចទៅអត់តាន់ហ្នឹងដល់សារមុនមកហ្នឹងចូលមើលអូនបាយុនៅពេលដែរហើយបានប្រហូរមកទៀតហើយមុននឹងទៀតនោះក៏កាអាវខ្មៅរោបខ្មៅវែងដែរទៅនុយសាកវ៉ាឌីអូដែរអញ្ចឹងទៅអាហ្នឹងគ្រាន់តែជាកាអាវដែរមកមានតែកាត់ជាក្រែងទេនិយាយមកដូចអួតអញ្ចឹងណាតែកាត់ជាក្រែងហើយបន្តមកទៀតមុនដំបូងអង្គុយធ្វើត្រូវកោបខ្លាទេដល់ពេលចុកជើងទៅក៏ចាប់ផ្ដើមឈឺជាក្រែងចាប់ផ្ដើមដល់បញ្ញាមកជើងខ្លួនឯងទៅដូរជើងសណ្ដាមានជើងដូរបើអត់មានជើងដូរឥឡូវស្អែកក៏ចាប់ផ្ដើមក៏ញ៉ាំងក៏បបរែនជាបន្តបន្តយេតប្លុកមួយនេះគឺថារឿងវេទនាតិចទេបងប្អូនអ្នកគ្នាអើយហើយបើអត់បានថតនៅលើយន្តហោះបានថតលើយន្តហោះវិញចាំមកប្លុកសិកាវិញទៅព្រោះឲ្យប្លុកមកមីនោះអត់បានថតទេលើយន្តហោះនោះមកពីមកមីនឹងអត់ជឿគេថាមានតែសួយគ្នាមកពីថាថតតែកូនគេរៀបបាយយើងញ៉ាំទេជិះមកមកអាឡឡាអូយបងអូនអើយនេះដល់វាត្រេចោះត្រេឡើងអញ្ចឹងណាបងអូនអាយដល់ពូដល់សារបាត់បងកបាត់បងការចងចាំក្នុងការសួយផងខ្លាំងពេកទេសួយឃ្លៀសួយឃ្លៀស្ទៀតអីបងអាចអេបងអូនអើយកូនកូនមិនមិនបាយស្ទេទៀតឬសួយខ្លាំងជិះទៅសួយឡើងចងឈឺមើលមកជិះថាអាចអេងគេរីបាយនៅមុខទេអាចអេអាចអេមិនថាមកអោយសួយខ្លាំងអត់ទេអាចអេវិថាម៉ែសួយឃ្លៀ 100% អត់មានបាយប្អូនបាយជួយអីណាមកមកទូក្រោយមកក៏ថាអូកូនសួយឃ្លៀមែនទេរត់ទៅក្រោយនាំមករត់ទៅក្រោយនៅវីដេអូមួយទៀតបងអូនទាំងគ្នាវីដេអូហ្នឹងឲ្យឃើញរត់ឆ្លាតឆ្លន់ឡើងឡានហ្នឹងដោយសារអីគឺថាកិច្ចពីអតារហើយសួយឃ្លៀពេកអត់ហ៊ានកូនជាអតាហ្នឹងទេហើយបងចាំបានស្បៃសកំភ្លេចណាស់លេងដែរវាយបងប្រុស30ហ្វ្រីស្បាស្បៃឥឡូវនេះគឺមាមីប្រុសស្ដីសារបងអូនខ្លះក៏ចង់បាត់ស្បៃសដោយមាមីអញ្ចឹងណាអញ្ចឹងមាមីក៏ថាលក់បញ្ចុះតម្លៃតែមងទៅមួយកំប៉ុង20ដុល្លារទេពីរកំប៉ុង36អាចឆាត់ចុះភ័យកំប៉ុងបែនណាបងអូនចាឲ្យអាចកំប៉ុងតតំណាងចាយបានបាត់សេវាបាត់ក្នុងហើយសពិតពិតជាពិសេសគឺគីឡូស្បែករលោងស្បែកចំនួនស្បែកបំពន់ស្បែកចិញ្ចឹមស្បែកលេដែលល្អបំផុតគឺចិញ្ចឹមស្បែក